ផ្ទះនៅអគារទាំង15ដែលសាងសង់នៅទីតាំងប្លែកៗពីគេការសាងសង់ផ្ទះឬអគារគឺជារឿងមួយដ៏សំខាន់ដែលម្ចាស់ផ្ទះឬអគារនោះតែងតែព្យាយាមរកទីតាំងល្អៗដែលមានសុវត្ថិភាពនិងស្ថិរភាពល្អសម្រាប់សាងសង់ប៉ុន្តែក៏មានមនុស្សជាច្រើនដែលចង់សាងសង់អគារឬផ្ទះរបស់ខ្លួននៅទីកន្លែងចម្លែកផងដែរដើម្បីប្លែកពីគេជាស្ដែងសំណង់អគារទាំង15នេះត្រូវបានសាងសង់ឡើងនៅលើទីតាំងប្លែកៗដែលជាទូទៅមិនងាយគេសាងសង់ដូចចង់ដឹងសំណង់អគារនៅទីតាំងទាំងនោះប្លែកកម្រិតណាសូមតាមដានទស្សនាទាំងអស់គ្នាទី1 Sky Square នៅប្រទេស New Zealand ទី2 វិហារ Meteora Cathedral នៅលើកំពូលច្រាំងថ្មចោតក្នុងប្រទេសក្រិចទី3ផ្ទះនេះត្រូវបានសាងសង់ឡើងនៅក្នុងឆ្នាំ1968នៅលើទន្លេ Trina ក្នុងភូមិ Bacina Basta ប្រទេស Serbia ទី4ផ្ទះនេះនៅកណ្ដាលកោះ Saint Laurent ដែលស្ថិតនៅកណ្ដាលព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសកាណាដាទី5ផ្ទះនេះស្ថិតនៅលើកោះ Eliowee ប្រទេស Ireland ដែលមានគ្រួសារតែ5ប៉ុណ្ណោះរស់នៅលើកោះនេះទី6ផ្ទះ Garrett House នៅក្រុង Warsaw ប្រទេសប៉ូឡូញត្រូវបានសាងសង់ឡើងនៅចន្លោះត្រឹមតែ36អ៊ីងទី7ផ្ទះនេះស្ថិតនៅក្នុងអណ្ដូងជីករ៉ាយត្បូងក្នុងភូមិ Cooper Paddy ប្រទេសអូស្ត្រាលីទី8ជាទូទៅបើគេសង់ផ្ទះនៅលើដើមឈើគេជ្រើសរើសយកដើមឈើណាដែលធំឬមាំប៉ុន្តែបណ្ដុំផ្ទះលើដើមឈើនៅភាគខាងជើងប្រទេសអង់គ្លេសនេះគឺមិនដូច្នេះនោះទេទី9អ្នកអភិវឌ្ឍន៍ឈ្មោះ Joel Allen អាយុ26ឆ្នាំបានសាងសង់ផ្ទះដើមឈើនេះនៅក្នុងព្រៃ Whistler ប្រទេសកាណាដាទី10ក្នុងឆ្នាំ2011នៅខេត្តកងដុងមានផ្ទះពីរដែលសាងសង់ឡើងយ៉ាងចម្លែកនៅពីលើរោងចក្រទី11នៅឆ្នាំ2013ក្នុងខេត្តហ៊ូណានប្រទេសចិនមានការសាងសង់ផ្ទះនៅលើដំបូលផ្សារទំនើបប៉ុន្តែបច្ចុប្បន្នត្រូវបានប្រែក្លាយទៅជាទីស្នាក់ការរបស់បុគ្គលិកជំនួសវិញទី12សវ៉ៃហូតប្រហែលជាផ្ទះដែលខ្ពស់ជាងគេនៅលើពិភពលោកដោយវាស្ថិតនៅកម្ពស់4000ម៉ែត្រពីកម្រិតនីវ៉ូទឹកសមុទ្រវាស្ថិតនៅលើភ្នំ Matterhorn ប្រទេសស្វីសទី13ផ្ទះនេះហ៊ុំព័ទ្ធដោយផ្លូវដែលត្រូវសាងសង់ប៉ុន្តែម្ចាស់ផ្ទះបដិសេធមិនព្រមចាក់ចេញទី14ផ្ទះ Lone Horse នៅប្រទេសទូគីមួយនេះមិនព្រមរើចេញនោះទេទោះបីដីនៅជុំវិញត្រូវជីកអស់ក៏ដោយទី15វត្ត Parothasthang Monastery នេះស្ថិតនៅលើកំពូលច្រាំងចំណោតថ្មនៃខេត្ត Paro នៅប្រទេស Bhutan